Asus và Cú Một Cánh SDA Self Develop Academy Bora đại miền bẩm phốt nực nông krong bổ ràn Hiếp miền bán Asrai lơ cà ta bì giáng cử bê vê lía nâng châm nét đằng Babylon cứ chi tì krong bổ ràn châm nạ mùi Đại bora mẹ miền trọc sạm bạch sạch đọc bẩm phốt nực nông tì krong nì Quát chmô tha khẹt Hiếp miền bán nâng chất mê ta rập bọc quát Bán thua ai kê miên phiếp lập bày lập bánh từ căn tì krong đồ tây bà xanh tiệt. Kê miên xanh đàn chất lò nà tiền khổ nông cổ xá nâng nét đồ tây. Kê châu chất thua bọn đạ tiến miên chất tù lì mân pro càn trả ấn. Tuốc bày kê chai vi trả ấn giang nạc đấy có chai vi mân ọ đại. Thua ai kê rốt lùi bán căn tay trả ấn lãng bí mùi ngày tư mùi ngày. Mất rô bọc kê chất trả ấn tay xuống kê thả. Khét, anh miên xâm năng là ô chiếm phụ dưỡng chẳng hạn ná. Anh chỉ mừng miên bóng phót nơi khốn nông tì cổng nì. Cứ à làng cá, xâm lý bóng bẹ là ô, à hà chẳng hạn. Anh miên tình ô, chẳng nay phụ dưỡng bàn trăm tay mùi ruốc mùi ruốc. Khá miên xông bay tay à hà chẳng hạn, rứ xâm lý bóng bẹ thoát mây lời. Phụ dưỡng bị bạn nát sót thằng anh nì. Các bì muốn chi vực hiếp rộng bỏ anh, mình khóc bị phụ dưỡng bằng màn tê. Dưỡng sắc xa bị cổ tay mùi, lên cây la chỉ mùi khả nế. Mình tha ca sắc xa rư lên cây la tê. Dưỡng có mình lướt khả nế đài. Ca nghĩa là bỏ ái mình hót. Nâng mình phơ ca tràn máu đuổi bố dưỡng tê. Hết ở vậy, có chút viết sân nà là bỏ ái ảnh đại có bố chẳng ai mà lẽ. Rút nơi giang miên sạch đầy sốc chỉ mùi nâng cầm nô trót sập bạch chai với mình ớt mùi chì vật. Khét lướt đôi chân này hơi nị dây thả. Bác bố ấy mình chụp rừng ạ khổ xót nâng rước ạp hộp đôi chân này tế. Bố ấy có bảo hẹn mình bàn xoay dốt ông bì ca sang phép miền bàn đài. Chỗ của việc xin á, chiếc thị đá nấy phê vết ạc rõ. Mình thơ lọp dốt rừng lọ lọ áo nhẹ nà lời. Tôi tự vĩnh, trông tay dốt rừng ạc rõ nâng cất đầy về nế áo mình nụ sơ tay cực nìa. Trông, áo mình nụ cực nìa chai vì trọp đài rộp bàn giang chá bảo hạt. Rồi hỡi trông có tốt bố kê chào. Ở nơi chỉ mùi nâng ca trong bàn trong miến, nâng cái đây Pratana đại bố kê mân ai rộng trong loài khởi. Vốn tại, xâm rắp mân nút đại châu chật rẽ xa trốt xâm bắt, bố kê nâng khai tới chiếc mân nút cầm nảnh, chiếc mân nút thật bật thật biết, bố kê xâm xong lùi tục. Mân hiến trai viết đẹp đà. Bố kê đang thả, mân ai rộng ở vầy xe mốc trong nụ bàn. Khá chào lúi, chào plán, rồi hốt bố kê rút nâng đòi phiếp tổ tế nâng rộng tốt về tình nghĩa. Miền mà nung mùi bà phê tiết đếm rút nơi mình chăm bạch rộ xì ở vấy. Sốc sốc, sạp tay tù tù bàn mô rộ đọa giang mô hà xà. Mình đang thừa ở vấy, đang tay bì sạp bài chai vì trọp xâm bát tình nụ. Rứ xếp cục mật phẹt khóc bòm phán trọp xâm bát rộ bọc luôn ớ. Nút bạch nít miền mình chẳng tê. Mất rộ bọc kê bàn xua khẻ thả. Châu ấy miền trọp xâm bát đòi chẳng bạch nít tam rộ bìm ná. Khép chạy thả. Càng nơi cầm lót, nhắm tay xâm lăng mơ rương lọ lọ đàn nông ở miền dịch đầy sốc. Nâng cá bình chật, nhắm đăng thả. Phiếp miền bán chia cả ta bằng thêm âm nạch lừa rương tiếng nỉ. Phiếp miền bán cứ chia âm nạch. Phiếp miền bán thưa ai rương chỉ tràn ách tử rùi. Nâng miền phiếp ở trá đôi chìa. Miền bán ách xong tẻ nâng tốc tay đòi rương ở làng cá thay thay. Thưa đâm nạc cầm sản chung vinh bị phốp lột bán. Tinh cương à lăng ca thay thay. Lúc rốt chết à hà chẳng chẳng. Có sang bệnh vị hì thoái bệnh chìa mạch chắc. Nâng chết tí xa ca rạc bố chìa. Thưa ở dương bình chất xa bài chất. Nâng miễn sẽ cái đầy sọc. Đói xa tới rừng này. Nhóm ban bảo ca trong cuộc luôn anh thà. Nhóm trời tài miễn ổng nai. Nông ca thưa rương lo lo tiếng mít xâm rạp chì vật. Mình cho mơ cái đầy sọc rộ bỏ nẹ đột tây đòi ca trở nén. Mình bình chất nâng xâm lý bằng bệnh chắc chắc. Mình bình chất nâng phiếp rầy rõ, tay trời thư chế nệm miên bảo cộp đòi sạch đầy sốc, nâng sụp hẹ mình cổ nông cổ xà. Bụi anh đang hơi thả, nhóm cư chì cổ chúc bóng nực nông cổ xà thổ mũi, đại miên xa mai trực tràn, mình ai rộng bưng lơ mô rộ đỏ tê. Nhóm khá miên ẩm nạch, nâng châm nạch đang lơ nét đỏ tầy tê. Hết nít nhóm trời xâm rạch chật thả, bà nhóm trong xâm rạch rương ở vây đạch luôn bạch nà trong bán. Cứ miên tay bê về lia nâng châm nét đằng nhị anh, tướp chư rương đại trăm bách bổng phật. Một nút miên bê về lia mà phê buồn máu không nông mùi thức ngay đôi khả nìa.
ែសំខាន់នៅត្រង់ថាតើមនុស្សម្នាក់ៗចេះប្រើពេលវេលារបស់ខ្លួនឲ្យមានប្រយោជន៍បែបណាអ្នកខ្លះបណ្ឌិតបណ្ដោយពេលវេលាឲ្យកន្លងទៅដោយឥតប្រយោជន៍និយាយអំពីចំណេះដឹងគេតែងនិយាយថាការសិក្សារៀនសូត្រមាន2ប្រភេទគឺការសិក្សារៀនសូត្រពីអ្វីដែលមានស្រាប់និងសិក្សារៀនសូត្រពីអ្វីដែលយើងមិនទាន់បានដឹងហេតុនេះគឺយើងត្រូវសម្រេចចិត្តថាតើត្រូវធ្វើយ៉ាងណាដើម្បីរកលុយឲ្យបានច្រើននិងរឹតតែច្រើនឡើងថែមទៀតការដែលរកវិធីឃើញហើយយើងក៏អាចរកប្រាក់បានច្រើនដូចគេដែរពួកយើងបានរស់នៅក្នុងពិភពដ៏ស្រស់ស្អាតមានព្រះសូរិយាចាំងចែងរស្មីស្រស់សោភាពេលរាត្រីមានព្រះច័ន្ទដ៏ស្រស់ស្រទន់គួរជាទីស្រស់ស្រាយមនោរម្យប៉ុន្តែយើងម្នាក់ៗបែរជាម្ដងសប្បាយម្ដងកើតទុក្ខតើនេះយើងមិនដឹងថាមកអំពីភាពលងងងខ្លៅរបស់យើងទេឬយ៉ាងណាខេតបន្តការងារដំបូងរបស់ខ្ញុំជាអ្នកចម្លងអក្សរខ្ញុំធ្វើការងារច្រើនម៉ោងរាល់ថ្ងៃដោយឆ្លាក់អក្សរនៅលើបន្ទះដីឥដ្ឋខ្ញុំតាំងចិត្តធ្វើការពីមួយថ្ងៃទៅមួយថ្ងៃមួយខែទៅមួយខែតែប្រាក់ចំណូលមិនដែលសល់ទេបានត្រឹមតែសម្រាប់ថ្លៃអាហារសម្លៀកបំពាក់គ្រឿងសក្ការៈបូជានិងរបស់របរមួយចំនួនទៀតតែការតាំងចិត្តរបស់ខ្ញុំគឺនៅតែរឹងមាំថ្ងៃមួយបរិមម្នាក់ឈ្មោះអាល់កាំត្រូវការចម្លងសំណើឯកសារមួយច្បាប់គេបានមកការិយាល័យចៅហ្វាយរបស់ខ្ញុំហើយនិយាយថាគេត្រូវការចម្លងឯកសារនេះឲ្យរួចរាល់នៅក្នុងពេល2ថ្ងៃបើការងារនេះសម្រេចតាមពេលកំណត់គេនឹងឲ្យកាក់ស្ពន់2ដុំមកខ្ញុំតែគួរឲ្យស្ដាយខ្ញុំមិនអាចធ្វើបានដោយសារតែអត្ថបទក្នុងឯកសារនោះវែងពេកទើបធ្វើឲ្យគេខឹងនឹងខ្ញុំយ៉ាងខ្លាំងឃើញដូច្នេះខ្ញុំក៏និយាយជាមួយគេថាលោកម្ចាស់លោកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភណាស់បើលោកប្រាប់ខ្ញុំអំពីរបៀបថាតើត្រូវធ្វើដូចម្ដេចដើម្បីក្លាយជាអ្នកមានស្ដុកស្ដម្ភខ្ញុំនឹងខំប្រឹងចម្លងអត្ថបទនេះឲ្យរួចរាល់នៅយប់នេះឮហើយគេក៏ញញឹមហើយនិយាយថាឯងជាអ្នកធ្វើការស៊ីឈ្នួលចម្លងឯកសារឲ្យគេតែឯងជាមនុស្សក្លាហានហ៊ានសួរនិងជាមនុស្សកំពូលល្បិចបើអីចឹងយល់ព្រមតាមឯងចុះនៅយប់នោះខ្ញុំពិតជាខំប្រឹងចម្លងឯកសារពេញមួយយប់រហូតរួចរាល់ទោះបីឈឺខ្នងឈឺចង្កេះឈឺក្បាលព្រឺភ្នែកក៏ដោយលុះព្រឹកឡើងអាលកម្មបានមកយកឯកសាររបស់គេខ្ញុំក៏បានស្នើឲ្យគេប្រាប់អំពីអ្វីដែលគេបានសន្យាអាលកម្មនិយាយថាឯងពិតជាអាចធ្វើបានតាមការសន្យាមែនគួរឲ្យសរសើរណាស់មិនអីទេខ្ញុំនឹងប្រាប់ឯងតាមការសន្យាចុះថ្មីត្បិតតែខ្ញុំចាស់បន្តិចមែនតែខ្ញុំមិនទាន់វង្វេងទេខ្ញុំអាចនិយាយប្រាប់ឯងបានឯងនៅក្មេងចង់ចេះចង់ដឹងមិនដូចក្មេងភាគច្រើនដទៃទៀតពួកគេតែងចំណាយពេលវេលាឥតប្រយោជន៍ពេលខ្លះពួកគេចាត់ទុកមនុស្សចាស់ដូចខ្ញុំថាជាមនុស្សហួសសម័យហើយនេះទើបក្មេងៗទាំងនោះភាគច្រើនមិនទទួលបានគំនិតល្អៗពីមនុស្សចាស់ឯងត្រូវចាំថាគំនិតរបស់មនុស្សចាស់ប្រៀបដូចពន្លឺព្រះអាទិត្យដែលតែងបញ្ចេញពន្លឺរស្មីមិនចេះអស់ឡើយតាំងពីអតីតកាលដ៏យូរលង់បន្តរហូតមកដល់បច្ចុប្បន្ននិងទៅអនាគតយូរអង្វែងចំណែកគំនិតរបស់ក្មេងៗប្រៀបដូចជាពន្លឺអាចផ្កាយដែលមានពន្លឺព្រិចព្រិចព្រាលព្រាលមិនច្បាស់បានត្រឹមតែភ្លឺបន្តិចក៏រលត់ទៅវិញរីឯគំនិតរបស់មនុស្សចាស់គឺជាចំណេះដឹងដែលប្រៀបដូចនឹងហ្វូងតារាបញ្ចេញពន្លឺចិញ្ចាចចិញ្ចាញ់មិនចេះប្រែប្រួលពួកនាវាចរទាំងឡាយតែងយកពន្លឺនេះធ្វើជាទិសដៅសម្គាល់គោចរក្នុងពេលរាត្រីក៏មានចូលឯងចងចាំពាក្យទាំងនេះទុកចុះបើមិនដូច្នោះទេឯងនឹងមិនយល់ហើយគិតថាការខិតខំប្រឹងប្រែងរបស់ឯងមួយយប់នេះគឺជាការឥតប្រយោជន៍ហើយខ្សែភ្នែកដ៏មុតស្រួចរបស់គេបានសម្លឹងចំមុខរបស់ខ្ញុំនិយាយសម្លេងតិចៗតែពេញដោយធម៌មពលថាអាកំបាំងមួយក្នុងការឈានទៅរកភាពមានបានគឺត្រូវចេះដកលុយមួយចំណែកនៃលុយដែលរកបានយកមកសន្សំទុកបើឯងធ្វើដូច្នេះបានរឿយរឿយលុយដែលសន្សំបាននោះជាលុយរបស់ឯងហើយឯងនឹងក្លាយទៅជាអ្នកមានមិនខានខេតនិយាយដោយសម្លឹងមើលមុខរបស់គាត់ហើយសួរថាតើមានតែប៉ុណ្្នឹងទេឬអាល់កាំបន្តថាប
ប៉ុណ្ណឹងក៏ច្រើនល្មមអាចនឹងធ្វើឲ្យក្មេងគង្វាលជាម្នាក់ខ្លាចជាអ្នកចងការប្រាក់ឲ្យអ្នកដទៃបានដែរណាតើលុយដែលខ្ញុំរកបានទាំងនោះសុទ្ធតែជារបស់ខ្ញុំមែនទេអង្កាំមិនមែនជារបស់ឯងទាំងអស់ទេប្រាកដណាស់ឯងនឹងចំណាយលុយទាំងនោះឲ្យថ្លៃសម្លៀកបំពាក់ថ្លៃស្បែកជើងថ្លៃអាហារនិងការចាយវាយផ្សេងផ្សេងទៀតដើម្បីទ្រទ្រង់ការរស់នៅប្រចាំថ្ងៃរបស់ឯងតើឯងយល់ទេការចាយវាយប្រចាំថ្ងៃមានន័យថាឯងកំពុងតែរកលុយឲ្យអ្នកដទៃមិនមែនរកលុយសម្រាប់ខ្លួនឯងទេគឺរកលុយឲ្យគេប្រៀបដូចទាសករខំប្រឹងធ្វើការឲ្យចៅហ្វាយដើម្បីដោះបំណុលនិងតម្រូវការផ្នែករាងកាយប្រចាំថ្ងៃដែលមានដូចជាអាហារសម្លៀកបំពាក់ជំរកថ្នាំសង្កូវសម្រាប់ព្យាបាលពេលមានជំងឺជាដើមប៉ុន្តែប្រសិនបើឯងដកលុយទុកដែលរកបាននោះត្រឹម 10% យកមកសន្សំទុកក្នុងពេល10ឆ្នាំតើឯងនឹងមានលុយសល់ប៉ុន្មានខេតលុយនៅសល់អាចមានច្រើនជាងលុយដែលរកបានក្នុង1ឆ្នាំទៅទៀតអាកាំឯងនិយាយត្រូវតែពាក់កណ្ដាលទេតើឯងដឹងទេលុយដែលឯងរកបានទុកគឺជាទាសករធ្វើការឲ្យឯងព្រោះលុយមួយដុំវានឹងបង្កើតលុយមួយដុំទៀតមានន័យថាលុយមួយដុំនឹងបង្កើតកូនបន្ថែមឲ្យឯងនៅពេលឯងខ្លាចជាអ្នកមានលុយទាំងនោះនឹងជួយធ្វើការរកលុយបន្ថែមឲ្យឯងទៀតហើយកូនកូនរបស់វានឹងបង្កើតកូនជាបន្តបន្ទាប់រហូតធ្វើឲ្យឯងមានទ្រព្យកាន់តែច្រើនឡើងដោយអ្វីដែលឯងកំពុងប្រាថ្នានោះមិនខានឯងមិនជឿខ្ញុំមែនទេតើឯងគិតថាខ្ញុំកុហកឯងឬអ្វីដែលខ្ញុំកំពុងតែឲ្យទៅឯងនៅពេលនេះគឺច្រើនលឺរាប់ប៉ុណ្ដងចំពោះអ្វីដែលឯងមកសុំខ្ញុំទៅទៀតបើឯងឆ្លាតយល់ពីការពិតដែលខ្ញុំបានប្រាប់ឯងឯងត្រូវបង្កើតទម្លាប់ដកលុយ 10% ពីលុយដែលឯងរកបានយកមកសន្សំទុកហើយលុយដែលសន្សំបាននោះវាជាលុយរបស់ឯងឯងមិនត្រូវគិតថាដកត្រឹម 10% នោះទេត្រូវរកវិធីដកសន្សំទុកឲ្យបានច្រើនជាង 10% តាមដែលអាចធ្វើទៅបានរាល់លើកគឺត្រូវដកលុយសន្សំទុកជាមុនបើដកលុយសន្សំ 10% ឯងត្រូវរៀនរស់ជាមួយនឹងលុយនៅសល់ 90% ឬបើសន្សំទុក 20% ឯងត្រូវរៀនរស់នៅជាមួយនឹងលុយ 80% ដែលនៅសល់នោះមិនត្រូវចំណាយលើសម្ភារៈនិយមហួសពីសមត្ថភាពឡើយត្រូវចំណាយត្រឹមអាហារការដាក់ទៀននិងដាក់ដង្វាយព្រះទៅបានហើយឯងត្រូវដឹងថាលុយប្រៀបដូចដើមឈើធំដែលដុះចេញពីគ្រាប់ពូជដ៏តូចមួយលុយមួយដុំដែលឯងសន្សំទុកវានឹងដុះទៅជាដើមឈើមាសឈើប្រាក់បើឯងឆាប់បណ្ដុះគ្រាប់ពូជនេះបានដុះលឿនប៉ុណ្ណាដើមឈើមាសឈើប្រាក់នេះនឹងរីកលូតលាស់លឿនប៉ុណ្ណោះដែរនៅពេលដើមឈើនេះដុះលូតលាស់ឯងត្រូវមើលថែស្រោចទឹកដាក់ជីជាប្រចាំវាប្រៀបដូចថាឯងត្រូវដកលុយជោគមកសន្សំទុកជាប្រចាំកុំឲ្យដាច់មិនយូរទេឯងនឹងសោយសុខនឹងមលុបឈើនេះជាក់ជាមិនខាននិយាយចប់អាកាំយកសំណាក់ឯកសារច្បាប់ដើមនិងច្បាប់ចម្លងរបស់គេហើយក៏ចាកចេញទៅខេតនិយាយខ្ញុំបានយកអ្វីដែលអាកាំនិយាយមកពិចារណាម្ដងហើយម្ដងទៀតគេនិយាយមានហេតុផលដូច្នេះខ្ញុំបានសម្រេចចិត្តថាត្រូវតែយកគំនិតនេះមកសាកល្បងរាល់ពេលខ្ញុំទទួលបានលុយខ្ញុំត្រូវដកទុក 10% ពីលុយដែលរកបានទាំងនោះវាហាក់ដូចជាចម្លែកដែរដែលខ្ញុំដកលុយ 10% ទុកហើយខ្ញុំអាចរស់បានជាមួយនឹងលុយ 90% ដែលរកបាននោះដោយពុំមានខ្វះខាតដូចមុនឡើយឃើញដូច្នេះខ្ញុំក៏បន្តធ្វើបែបនេះរហូតក្លាយជាទម្លាប់ពេលខ្ញុំមិនបានដកលុយទុកខ្ញុំហាក់មានអារម្មណ៍ថានៅមិនស្រណុកឡើយហើយនៅពេលលុយសន្សំកើនច្រើនឡើងចិត្តរបស់ខ្ញុំតែងចង់ទិញរបស់ល្អល្អថ្លៃថ្លៃដែលឈ្មោះដឹកយកមកលក់តែខ្ញុំតែងហាមចិត្តរបស់ខ្លួនឯងមិនឲ្យចង់ព្រោះចំណងនាំឲ្យមានចំណាយដូច្នេះដើម្បីកុំឲ្យមានចំណាយខ្ញុំត្រូវតែហាមចំណងរៀនអត់ធន់សង្កត់ចិត្តកុំឲ្យចិត្តចេះតែចង់ប្រេះផ្ដាសគ្មានហេតុគ្មានផលត្រូវតែច្បាស់ក្នុងចិត្តថាខ្ញុំត្រូវចំណាយទិញរបស់ដែលចាំបាច់ប៉ុណ្ណោះអ្វីដែលមិនចាំបាច់ត្រូវតែពិចារណាម្ដងហើយម្ដងទៀតមុនពេលសម្រេចចិត្តទិញមួយឆ្នាំក្រោយមកអាល់ហ្គាំក៏បានមកម្ដងទៀតហើយសួរខ្ញុំថាតើឯងចាយវាយគ្រប់គ្រាន់ទេបន្ទាប់ពីដកលុយសន្សំ 10% នៃលុយដែលរកបាននោះ
ខេតឆ្លើយដោយជឿជាក់និងមានមោទនភាពថាខ្ញុំអាចធ្វើបានហើយអាកាំញញឹមហើយនិយាយថាល្អណាស់ចុះតាឯងយកលុយដែលសន្សំបាននោះទៅធ្វើអ្វីខេតឆ្លើយខ្ញុំបានប្រគល់ឲ្យអាសមីជាជាងធ្វើឥតគេថាគេនឹងធ្វើដំណើរឆ្លងសមុទ្រទៅទិញរតនវត្ថុដែលមានតម្លៃពីពួកផូនីសៀនឲ្យមកខ្ញុំហើយយើងនឹងលក់រតនវត្ថុទាំងនោះក្នុងតម្លៃថ្លៃបានប្រាក់ចំណេញយើងនឹងចែកគ្នាស្មើអាល់ហ្គាមនិយាយអាយ៉ាឯងនេះពិតជាល្ងង់ណាស់តើហេតុអ្វីឯងទុកចិត្តជាងធ្វើឥតឯងគិតថាជាងធ្វើឥតមានជំនាញមើលរតនវត្ថុមែនទេបើឯងចង់ដឹងពីតារាសាស្ត្រតើឯងទៅសួរអ្នកដុតនំឬផ្ដេសផ្ដាស់ពេកហើយប្រកបណាស់គឺឯងត្រូវសួរអ្នកតារាសាស្ត្រទើបត្រឹមត្រូវតើឯងយល់ទេអ្នកកំឡោះអើយពេលនេះលុយរបស់ឯងនឹងរលាយអស់ហើយឯងបានដកដើមឈើមាសប្រាក់របស់ឯងចោលទាំងឫសអស់តែម្ដងហើយហេតុនេះឯងត្រូវតែដាំដើមឈើមាសឈើប្រាក់របស់ឯងសារជាថ្មីទើបបានឯងត្រូវចាំបើឯងចង់ដឹងពីរតនវត្ថុឯងត្រូវតែរកឈ្មោះរតនវត្ថុបើឯងចង់ដឹងច្បាស់អំពីសត្វឈាមឯងត្រូវរកអ្នកគង្វាលឈាមចំណេះដឹងមានគ្រប់ទីកន្លែងគ្មានអ្នកណាគេកំណាញ់អំពីចំណេះដឹងទាំងនោះទេឯងត្រូវរកចំណេះដឹងដែលសមស្របនិងចាំបាច់សម្រាប់ឯងបើឯងសន្សំលុយបានហើយទទួលបានការណែនាំពីមនុស្សដែលគ្មានបទពិសោធន៍លើរឿងនេះឯងនឹងបាត់បង់លុយសន្សំនោះដោយការណែនាំខុសជាក់ជាមិនខាននិយាយចប់គេក៏ដើរចេញទៅខេតនិយាយដូចអ្វីដែលអាកាមនិយាយមែនពួកឈ្មួញផូនីសៀបានលក់ដុំកែវធម្មតាឲ្យទៅអាស្មៀពិតជាធ្វើឲ្យខាតលុយអស់រលីងខ្ញុំបានព្យាយាមសន្សំលុយ 10% ជាថ្មីទៀតតាមការណែនាំរបស់អាកាមការសន្សំបែបនេះវាបានក្លាយទៅជាទម្លាប់និស័យរបស់ខ្ញុំទៅហើយហេតុនេះវាមិនមែនជារឿងដែលពិបាកសម្រាប់ខ្ញុំឡើយមួយឆ្នាំក្រោយមកទៀតអាកាមបានដើរចូលមកក្នុងបន្ទប់ចម្លងអសរជាថ្មីវាសួរខ្ញុំថាតើឯងបានរីកចម្រើនដល់ណាហើយក្នុងពេលមួយឆ្នាំកន្លងទៅនេះហេតុឆ្លើយខ្ញុំមានលុយចាយវាគ្រប់គ្រាន់លើការចំណាយប្រចាំថ្ងៃហើយលុយសន្សំខ្ញុំបានឲ្យទៅអាលហ្គើជាជាងធ្វើខែលដើម្បីទិញដែកគេសន្យានឹងសងខ្ញុំវិញរាល់4ខែម្ដងអាលហ្គាមនិយាយល្អណាស់តើឯងនឹងធ្វើអ្វីទៀតជាមួយនឹងលុយទាំងនោះខេតនិយាយខ្ញុំបានធ្វើពិធីជប់លៀងមានទឹកខ្មុំស្រាទៅផ្ទះបាយជូរនិងនំប៉័ងផ្សំគ្រឿងទេសយ៉ាងឈ្ងុយឆ្ងាញ់ខ្ញុំបានទិញអាវតៃវែងពណ៌ក្រហមស្រស់ស្អាតមួយនិងបានទិញសัตว์លាមួយក្បាលទុកគ្រាន់នឹងជីអាកាមនិយាយឯងបានស៊ីកូនលុយសន្សំអស់ហើយតើឯងរំពឹងថាវានឹងធ្វើការរកលុយឲ្យឯងបន្ថែមបែបណាបើវាគ្មានកូនវាក៏គ្មានចៅដែរដំបូងឯងត្រូវបង្កើតទាសកលលុយជាមុនសិនពេលវាបង្កើតកូនចៅបានច្រើនហើយឯងអាចចាយវាឬជប់លៀងក៏មិនព្រួយបារម្ភដែរតើឯងយល់ទេថាហើយគេក៏ដើរចេញទៅខេតនិយាយ2ឆ្នាំក្រោយមកទើបខ្ញុំបានជួបគេម្ដងទៀតម្ដងនេះមើលទៅមុខគេហាក់មានស្នាមជ្រាវជ្រួញជាងមុនជូរានឹងធ្វើឲ្យស្បែកភ្នែករបស់គេយារធ្លាក់គេបានសួរខ្ញុំថាខេតតើឯងបានជួបភាពមានបានដូចក្តីស្រមៃរបស់ឯងឬនៅខ្ញុំឆ្លើយថានៅទេតែខ្ញុំបានប្រើលុយឲ្យជួយធ្វើការឲ្យខ្ញុំលុយទាំងនោះវាបានបង្កើតកូនចៅរបស់វាហើយវាបានបង្កើតលុយបន្ថែមឲ្យខ្ញុំច្រើនគួរសមអាកាមសួរតើឯងនឹងសុំពាក្យណែនាំពីជាងធ្វើឥតមែនទេខេតឆ្លើយមែនហើយបើតាក់ទងនឹងការធ្វើឥតប្រកបជាត្រូវសុំការណែនាំពីគេហើយអាកាមបន្តឯងយល់បានល្អណាស់ដំបូងឯងយល់ពីការដកលុយមួយផ្នែកដែលរកបានមកសន្សំទុកបន្ទាប់មកឯងដឹងថាតើនឹងត្រូវសុំការណែនាំពីនរណាដើម្បីបានចំណេះដឹងនិងបទពិសោធន៍ស្ដីពីលុយហើយចុងក្រោយឯងយល់ពីការប្រើប្រាស់លុយឲ្យធ្វើការឲ្យឯងពិតជាល្អណាស់ឯងបានបង្រៀនខ្លួនឯងឲ្យចេះរកលុយចេះសន្សំលុយនិងចេះប្រើប្រាស់លុយឲ្យធ្វើការឯងពិតជាមានសមត្ថភាពនិងចំណេះដឹងគ្រប់គ្រាន់លើរឿងលុយនេះខ្ញុំកាន់តែចាស់ទៅហើយតែកូនប្រុសរបស់ខ្ញុំមិនពូកែរកលុយដូចជាឯងទេគេពូកែតែរឿងចាយប៉ុណ្ណោះ
ទ្រព្យដ៏ច្រើនរបស់ខ្ញុំខ្លាចក្រែងតែថែមិនបានគង់ទេតើឯងព្រមធ្វើដំណើរទៅក្រុងនីពួរដើម្បីមើលថែទ្រព្យរបស់ខ្ញុំបានទេខ្ញុំនឹងឲ្យចំណែកហ៊ុនទៅឯងមួយចំនួនតើឯងព្រមទេខេតនិយាយពេលនោះខ្ញុំបានយល់ព្រមនឹងគេធ្វើដំណើរទៅក្រុងនីពួរដើម្បីមើលថែទ្រព្យសម្បត្តិរបស់អាហ្គាំនៅទីនោះដោយសារខ្ញុំមានមហិច្ឆតាធំនិងមានជំនាញប្រតិបត្តិតាមគោលការណ៍ទាំង3នៃភាពមានបានធ្វើឲ្យទ្រព្យសម្បត្តិរបស់អាហ្គាំកើនឡើងយ៉ាងមហាសាលហើយទ្រព្យរបស់ខ្ញុំក៏បានកើនឡើងផងដែរក្រោយមកអាហ្គាំក៏បានលាចាកលោកទៅខ្ញុំក៏ទទួលបានទ្រព្យក្នុងចំណែករបស់ខ្ញុំដែលគាត់បានរៀបចំទុកដាក់ឲ្យតាមផ្លូវច្បាប់ផងដែរមិត្តរបស់ខេតទាំងពីរនាក់បន្ទាប់ពីស្ដាប់ចប់ក៏បានលន់មាត់ថាឯងពិតជាសំណាងណាស់ដែលអាហ្គាំចែកចំណែកមរតកមួយចំនួនឲ្យឯងខេតនិយាយតាមពិតសំណាងល្អការចេញពីការតាំងចិត្តចង់ខ្លាយជាអ្នកមានស្ដុកស្ដំតាំងពីមិនទាន់បានជួបគេមកម្ល៉េះបន្ទាប់ពីបានជួបគេខ្ញុំបានតាំងចិត្តយ៉ាងមុតមមក្នុងការដកលុយ 10% សន្សំទុកនៃលុយដែលខ្ញុំរកបានខ្ញុំព្យាយាមណាស់តើឯងដឹងទេអ្នកនេសាទម្នាក់គេគ្រាន់តែអង្គុយសិក្សាអំពីរបៀបដែលត្រីរស់នៅរបៀបដែលត្រីហែលអស់ពេលជាច្រើនឆ្នាំតែគេមិនដែលបានបងសំណាញ់ដើម្បីចាប់ត្រីសំបីតែម្ដងតើយើងអាចហៅគេថាជាអ្នកនេសាទជោគជ័យឬមិនអាចទេឯងត្រូវដឹងថាឱកាសប្រៀបដូចនឹងទេពធីតាអំនួតអញ្ចឹងវានឹងមិនចំណាយពេលវេលានៅជាមួយនឹងមនុស្សដែលមិនបានត្រៀមលក្ខណៈចាប់វាជាដាច់ខាតមិត្តរបស់ខេតសរសើរថាឯងមានកម្លាំងចិត្តក្នុងការដើរទៅមុខទោះបីលុយសន្សំក្នុងឆ្នាំដំបូងរបស់ឯងបានបាត់បង់ទាំងអស់ក៏ដោយឯងពិតជាមនុស្សពូកែអត់ធន់និងអស្ចារ្យណាស់ខេតនិយាយកម្លាំងចិត្តមិនមែនកម្លាំងចិត្តទេតែជាការតាំងចិត្តដ៏មុតមមទេតើឯងគិតថាកម្លាំងចិត្តអាចធ្វើឲ្យមនុស្សលើកបើកអង្គរបានច្រើនឬតាមពិតកម្លាំងចិត្តជាការតាំងចិត្តដ៏មុតមមក្នុងការធ្វើអ្វីមួយដែលខ្លួនបានកំណត់និងធ្វើឲ្យបានបើខ្លួនកំណត់ថានឹងធ្វើការងារមួយឲ្យសម្រេចបានមិនថាការងារនោះតូចឬធំទេគឺត្រូវធ្វើការតាំងចិត្តយ៉ាងមុតមមរហូតបានសម្រេចការតាំងចិត្តមុតមមគឺជារឿងដ៏សំខាន់វាធ្វើឲ្យយើងមានជំនឿចិត្តលើខ្លួនឯងក្នុងការបំពេញកិច្ចការតូចធំបានដោយមិនខ្លាចនឿយហត់ម្យ៉ាងទៀតការធ្វើជាប្រចាំនឹងធ្វើឲ្យយើងមានទម្លាប់កាលណាយើងមានទម្លាប់យើងនឹងធ្វើទៅដោយរលូនបើយើងទម្លាប់ធ្វើកិច្ចការដែលពិបាកយូរយូរទៅកិច្ចការដែលពិបាកនោះវានឹងក្លាយទៅជាកិច្ចការដែលងាយស្រួលតាមរយៈការតាំងចិត្តដ៏មុតមមធ្វើវាដោយសន្សំសន្សំនិងសប្បាយសប្បាយនេះគេហៅថាអនុភាពនៃទម្លាប់មិត្តម្នាក់ទៀតនិយាយស្ដាប់ទៅដូចជាសាមញ្ញហើយអ្វីដែលឯងនិយាយសមហេតុផលមើលទៅយើងគ្រប់គ្នាប្រហែលខ្លាចជាអ្នកមានហើយបើយើងគ្រប់គ្នាខ្លាចជាអ្នកមានតើនឹងមានមាសគ្រប់គ្រាន់សម្រាប់គ្នាយើងដែរឬទេណូខេតឆ្លើយមាសប្រាក់លុយកាក់នឹងដុះលូតលាស់នៅទីណាដែលមនុស្សខំប្រឹងប្រែងរៀនសូត្រនិងធ្វើវាតែវានឹងមិនដុះលូតលាស់សម្រាប់មនុស្សជាឡើយមិត្តម្នាក់ទៀតសួរពេលវេលាចេះតែកន្លងទៅវ័យរបស់យើងក៏កាន់តែចាស់តែនៅមិនទាន់មានសល់អ្វីជាដុំកំភួនសោះតើយើងត្រូវធ្វើបែបណាទើបអាចមានបាននឹងគេខេតឆ្លើយឯងទាំងអស់គ្នាត្រូវតែទន្ទឹងក្បួនរបស់អាយ៉ាំឲ្យចាំហើយត្រូវប្រាប់ខ្លួនឯងថាចាំបាច់ឯងត្រូវតែដកលុយ 10% នៃលុយដែលរកបានមកសន្សំទុកត្រូវរំលឹកឲ្យខួរក្បាលរបស់ឯងចងចាំជានិច្ចឯងត្រូវពេញចិត្តនឹងពាក្យនេះហើយអនុវត្តរាល់ពេលទទួលបានលុយដល់ដៃត្រូវតែដក 10% ដាក់ចូលក្នុងការសន្សំមិនឲ្យតិចជាង 10% ទេតែបើលើបានហើយឯងត្រូវធ្វើបែបនេះជារឿយរឿយរហូតខ្លាយជាទម្លាប់ឬញៀននឹងការសន្សំការធ្វើដូច្នេះមិនយូរទេឯងនឹងស្រឡាញ់ចូលចិត្តលុយចង់មានលុយកាន់តែច្រើនថែមទៀតពេលនោះឯងនឹងគិតថាភាពមានបានកំពុងតែរងចាំពួកឯងហើយវាចង់ឲ្យឯងធ្វើជាម្ចាស់របស់វាភាពមានបានកាន់តែច្រើនប៉ុណ្ណាកម្លាំងចិត្តនឹងមានកាន់តែច្រើនប៉ុណ្ណោះដែរកម្លាំងចិត្តនេះនឹងនាំឲ្យយើងគ្រប់គ្នាកាន់តែខំប្រឹងប្រែងគិត
និងប្រឹងធ្វើការដើម្បីរកលុយឲ្យបានច្រើនថែមទៀតការរកលុយបានច្រើនប៉ុណ្ណាភាគរយនៃការសន្សំកាន់តែកើនឡើងច្រើនដែរពេលនោះឯងនឹងសប្បាយចិត្តខុសពីធម្មតាមិនខានបន្ទាប់មកឯងត្រូវចេះប្រើលុយទាំងនោះឲ្យធ្វើជាទាសករធ្វើការនិងបង្កើតកូនរបស់វាឲ្យបានច្រើនហើយឯងឲ្យកូនរបស់វាបង្កើតកូនបន្តបន្ទាប់ឲ្យកាន់តែច្រើនថែមទៀតចូលគំភ្លេចរៀបចំកញ្ចប់លុយទុកសម្រាប់ការចូលនិវត្តន៍និងវ័យចាស់ជរាផងឯងមើលទៅមនុស្សចាស់ទាំងនោះទៅថ្ងៃក្រោយយើងនឹងដូចពួកគាត់អីចឹងហេតុនេះឯងត្រូវដកលុយយកទៅវិនិយោគដោយប្រុងប្រយ័ត្នកុំឲ្យវាខាតបង់ប្រយោជន៍ឲ្យសោះលុយដែលយើងរកបានវាអាចនឹងធ្វើឲ្យយើងឆ្លក់វង្វេងនិងលង់នឹងវាដូច្នេះវាជាសញ្ញានៃការបំភាន់ភ្នែកនិងបោកបញ្ឆោតនឹងធ្វើឲ្យយើងធ្វេសប្រហែសខាតបង់និងធ្លាក់ចូលទៅក្នុងភាពសោកសៅឯងត្រូវចាំថាបើវិនិយោគត្រូវយើងនឹងទទួលបានប្រាក់ចំណេញជារៀងរាល់ខែម្យ៉ាងទៀតឯងត្រូវរៀបចំលុយមួយកញ្ចប់ផ្សេងទៀតទុកសម្រាប់គ្រួសារពេលឯងលាចាកលោកទៅការត្រៀមទុកនឹងធ្វើបែបនេះវាធ្វើឲ្យឯងចាយលុយដោយសន្សំសំចៃក្នុងដំណើរជីវិតដ៏វែងឆ្ងាយបានហេតុនេះមនុស្សដែលល្អិតល្អន់មិនរារែកចិត្តក្នុងការសន្សំលុយទុកមួយចំណែកធំសម្រាប់គោលបំណងដ៏ឆ្លាតវៃនេះឡើយរឿងដែលចាំបាច់គឺត្រូវពិភាក្សាជាមួយនឹងអ្នកជំនាញសូមយោបល់ពីអ្នកដែលមានទួលនីតិមើលថែមាសប្រាក់ពិតប្រាកដការសុំណែនាំពីគេបែបនេះដើម្បីជៀសវាងការមានកំហុសដោយដែលខ្ញុំធ្លាប់ទុកចិត្តលើអាស្មាជាជាងឥតនោះឯងត្រូវចាំថាចំណេញតិចមានសុវត្ថិភាពប្រសើរជាងធ្វើទាំងប្រថុយប្រឋាននិងមិនច្បាស់លាស់មួយទៀតត្រូវធ្វើឲ្យជីវិតខ្លួនឯងរស់នៅដោយមានសេចក្តីសុខក្នុងខណៈនៅមានជីវិតមិនត្រូវបង្ខំខ្លួនឯងរឹតបន្តឹងបិទបៀតឬព្យាយាមដកលុយសន្សំទុកច្រើនពេករហូតខ្វះអាហារហូបចុកប្រចាំថ្ងៃឡើយដកលុយ 10% នៃលុយដែលរកបានយកមកសន្សំទុកហើយចូលឯងពេញចិត្តនឹងការសន្សំត្រឹមប៉ុណ្ណេះតទៅត្រូវរៀនរស់នៅជាមួយនឹងលុយ 90% ដែលនៅសល់ពីការសន្សំមិនត្រូវកំណាញ់ហើយក៏មិនត្រូវខ្ជះខ្ជាយដែរធ្វើដូច្នេះបានជីវិតរបស់ឯងនឹងប្រសើររីករាយមានសេចក្តីសុខនិងមានតម្លៃបើសិនលោកអ្នកគិតថាវីដេអូនេះមានប្រយោជន៍សូមលោកអ្នកជួយចុច Like Share សរសេរ Comment និងចុច Subscribe សូមអរគុណ